បាទខ្ញុំបាទマイកំមុកកសោមគ្រប់ជំរាបសួរចំពោះបងប្អូនសរប្រុសជនទាំងអស់គ្នាដែលតែងតែចូលមកគ្រប់គ្រងនឹងទូសនារ Channel របស់ខ្ញុំបាទ UKK ព្រមទាំង Channel របស់ពុតៈពវົດព្រមទាំងសម្បត្តិជនផងដែរបាទនៅក្នុងគណៈនេះផងដែរបាទសកម្មភាពបន្តពីចូលឆ្នាំថ្មីឲ្យកំពុងតែប្រព្រឹត្តទៅយ៉ាងសកម្មក្នុងការធ្វើដំណើរទៅបាត់ដំបងពោធិសាត់ក្នុងខេត្តតាកែវជាដើមបាទ បាទក្នុងការធ្វើរំដ្នារបស់អ្នកទាំង3នេះក៏ត្រូវតែចំណាយនៅថវិកាផ្សេងផ្សេងបាទដែលយើងដឹងហើយថាខ្លួនយើងផ្ទាល់ក៏ត្រូវការទៅបាយទឹកនំចំណៃទីស្ណ្ឋអាស្រ័យនិងចំណាយយានជំនិះផងដែរក្នុងការចំណាយនៃថ្លៃសាំងនិងការខូយខាតទៅតាមផ្លូវនិងមានឧបសគ្គផ្សេងផ្សេងទៀតផងដែរបាទហើយថវិកាទាំងអស់នេះក៏សូមជំរាប បងប្អូនដែលកំពុងតែទស្សនាទាំងអស់គ្នាជាសាធារណៈទូទៅរួមទាំងអស់បាទគឺគាត់ត្រូវបានចំណាយដោយថវិការតខ្លួនរៀងរៀងខ្លួនដូចជាសម្បត្តិជនពុទ្ធហើយនឹងពុវត្តិជាដើមបាទហើយពួកគាត់ទាំងអស់គ្នាមានទឹកចិត្តល្អដោយសារមានការអណត្តសោទៅដល់អ្នកដែងកំពុងតែមានការលំបាកនិងគ្មាននៅមុខលបោផ្សេងផ្សេងប៉ុន្តែភាកច្រើនពួកគាត់ ប្រកបមកក្របោដោយការរឹសអេតចាយបាទទឹកចិត្តអ្នកទាំងអស់នោះគឺដោយសារមានការនឹកឃើញនៅការជួយទៅដល់ពួកគាត់ឲ្យមាននូវពលលឺរកស្មីអំពីជីវិតរបស់គាត់នៅក្នុងអនាគតនឹងក្រែងលោបានជួយទៅដល់ពួកគាត់មាននូវជីវភាពក្រនបាលនិងមុខរបរក្រនបាលដើម្បីបំផាត់នូវភាព លម្ាក់ក្រៃក្ររនៅក្នុងក្រមគ្រួសារព្រមទាំងមួយចំនួនទៅមួយចំនួនទៀតផងបាទព្រោះអត់ស្រ័យហើយដូច្នេះហើយទៅពួកគាត់ខកខំប្រឹងប្រែងក្នុងការធ្វើដំណើរនិងចំណាយនៅឋៈវិការផ្សេងផ្សេងព្រោះអីក្នុងការធ្វើដំណើរគាត់ត្រូវការបរិភោគបាយទឹកនំចំណីហើយនិងទីដ្ឋានអាស្រ័យដូចជាហតេលជាដើម ហើយចំណាយមួយទៀតគឺជាចំណាយដ៏ធំគឺសានឡានបាទហើយយើងដឹងហើយនៅក្នុងសម័យនេះគឺសានឡានគឺមានតម្លៃថ្លៃណាស់បាទហើយនៅឯប្រទេសយើងឯណោះក៏មានតម្លៃថ្លៃមែនតែនបាទហើយបើសិនជាយើងគិតទៅដល់គាត់ក្នុងការរសនៅគឺគាត់មិនមានមុខរបរបែបផ្សេងទេ ការធ្វើដំណើរដើម្បីទៅជួយទៅដល់អ្នកក្រីក្របាទហើយប្រាក់ចំណូលទាំងអស់នេះគាត់បានខ្លះខ្លះមកដែរអំពី YouTube ព្រមទាំងបងប្អូនសព្រជនខ្លះខ្លះបានជួយឧបត្ថម្ភដោយសារឃើញនៅសកម្មភាពគាត់ផ្សេងផ្សេងនិងជួយទៅដល់សម្រួលក្នុងការដែលធ្វើដំណើរប៉ុន្តែឆភ িকা ទាំងអស់នោះភាគច្រើន គឺបន្តិចមិនទួចទេបាទគឺពុំគ្រប់គ្រាន់ចំពោះការធ្វើដំណើរទេបាទហើយដំណើរទៅមកចំណាយគឺក្រោម2 300ដុល្លារបាទវាប្រហែលជា250ទៅ270ដុល្លារក្នុងការធ្វើដំណើររួមទៅក្នុងការចាក់សាំងហើយនិងក្នុងការជួលនៅហតេលគេស្នាក់នៅព្រមទាំង គ្រឿងបរិភពផ្សេងផ្សេងនៅក្នុងការធ្វើដំណើរនោះដើម្បីស្រួលនៅក្នុងកិច្ចការនោះឲ្យបានប្រព្រឹត្តទៅយ៉ាងរលូនបាទហើយជំនាញដ៏ធំបងប្អូនយើងក៏ដឹងឲ្យថាសាងឡានឯណឹងឡានដែលវាមានបញ្ហាព្រោះអីឡានរបស់ពលវុតក៏ចាស់ណាស់ទៅហើយបាទហើយដោយការឆ្លៀតយលថាវិការខ្លួនឯងនិងថាវិការសពរជនដែល គាត់ដឹកអាណត្តទៅដល់ពុវត្តិដែលធ្វើដំណើរឆ្ងាយដោយគ្មានរថយន្តផ្ទាល់ម្លោះហើយទືបទីងរថយន្តចាស់ RAV4 គឺឆ្នាំ1999ក្រោម5000ដុល្លារឲ្យបងប្អូនគ្រឿងថាសកម្មភាពទាំងអស់នោះគឺរថយន្តនោះតែងតែខូចហើយចំណាយយ៉ាងច្រើនក្នុងការជួសជុលមិនតែໄວៗរបស់ដែលចាស់វាមិនបានប្រសើរឡើងទេបាទ ហើយយើងអាស្រ័យនៅលើពួកគាត់ដើម្បីភញ្ញអធិវិការនិងទតទាបផ្សេងផ្សេងដែលពួកគាត់កត់ខំប្រឹងប្រែងទៅក្នុងការរោគរងអ្នកដែលក្រីក្រត្រូវការពួកយើងជួយដូចជាអ្នកកើកទីតឹកឯជាដើមនិងសកម្មភាពផ្សេងផ្សេងបងប្អូនទាំងអស់គ្នាក៏បានទស្សនាខ្សែវីដេអូរបស់ពួកគាត់ទាំង3នោះឲ្យហើយហើយដូចជាប្អូនថមហើយនិងបងម៉េងបានធ្វើដំណើរទៅទីនោះហើយបាន ដឹងនៅសកម្មភាពនៃការលម្បាករបស់ពុតអូវុតប្រំទាំងសម្បត្តិជុនហើយនោះខ្ញុំជាជាម្នំដើម្បីយកនៅប័ត្រសម្ភារខ្លះខ្លះសាក់សួរដល់ប្អូនធំដែលបានត្រឡប់មកក្នុងសហរដ្ឋអាមេរិកវិញហើយដែលនោះនៅក្នុងទីក្រុងរីជីម៉ិនបាទជិតខ្ញុំដែរហើយប្អូនធំបាននិយាយថាមានការលម្បាកណាស់បងឲ្យការធ្វើដំណើរកលិកកលុក job ស្ងាត់ប៉ះណាក់ដាច់បាយទៅទៀតហើយនៅក្នុងសកម្មភាពផ្សេងផ្សេងដែលយើងឃើញនៅក្នុងវីដេអូនេះជាសកម្មភាពដែលយើងមើលទៅក្នុងការងាយស្រួលហើយក្នុងការដែលកាត់នៅវីដេអូទេក្នុងការលម្បាក់គឺមានច្រើនជាងនេះទៅទៀតហើយពួកគាត់គឺមានការយ៉ាប់នៅក្នុងការធ្វើដំណើរនិងលម្បាក់ក្នុងការ ជាមណាយផ្សេងផ្សេងដោយថាវិការព្រមគ្រប់ក្រាន់ទេបាទនេះគឺបានសាក់សួរតដល់បងថមដែលបានត្រឡប់មកវិញហើយព្រមទាំងបងម៉ែងនៅទីនោះនៅឡើយហើយព្រមទាំងអ្នកផ្សេងផ្សេងទៀតដោយដងវាន់ជាដើមដោយអ្នកផ្សេងផ្សេងទៀតដែលត្រឡប់មកវិញក៏និយាយដោយដូចគ្នានោះដែរបាទហើយខ្ញុំបាទនៅទីនេះក្រាន់តលើកយកមកខ្លះខ្លះបើស្ ვენ ជាយើង អណត្តតដល់អ្នកក្រីក្រហើយពុតៈពុវត្តសម្បត្តិជនដូចជាក្បាលរត់ភ្លើងអញ្ចឹងបាទបើក្បាលរត់ភ្លើងនេះមានបញ្ហានៅក្នុងការរសនៅក៏ក្នុងការជួយនោះក៏មិនប្រព្រឹត្តទៅរលូនដែរបាទហើយក្នុងការធ្វើបុណ្យធ្វើទានអីជាដើមអ្នកក្រីក្រក៏ជាទានបាទក៏ពួកគាត់ក៏ធ្វើទានព្រោះអីពួកគាត់មានចិត្តមានវិញ្ញាណតែពួកគាត់ជាក្បាលធំមួយជាក្បាលរត់ភ្លើងបាទដើម្បី អូនៅបរងរត់ភ្លើងឲ្យបានទៅយ៉ាងរលូនបើគ្មានពួកគាត់ទេគឺនឹងពមមាននៅអវ័យវ័យនិងសកម្មភាពនិងខ្សែវីដេអូផ្សេងផ្សេងនិងសេចក្តីប៉ិតរុករកចម្ពោះអ្នកដែងក៏ប៉ុន្តែមានការលំបាកនឹងត្រូវការយើងជួយនោះក៏ពមមានឃើញទស្សនៈពីដល់ប៉ិតប៉ិតនេះដែរបាទ ដែលខ្ញុំលើកយកមកត្រុសត្រុសនេះដើម្បីជម្រាបចែកជូនទៅដល់បងប្អូនទស្សនិកជននិងសបអប្រជាជនទាំងអស់អត់បានជ្រាបជាដំណឹងក្នុងការលម្បាក់របស់ពួកគាត់បាទហើយខ្ញុំមិនជាណាទេគឺខ្ញុំមិនមាននៅចំណេះចេះដឹងតែតួចស្ដួយស្ដាងជាទីបំផុតបាទនៅត្រូវការណែនាំត្រូវការនៅអាវាទទូរមានព្រៀនប្រដៅផ្សេងផ្សេងទេព្រោះអីខ្ញុំក្រាន់តែជាកូនក្មេងម្នាក់ រស់នៅក្នុងប្រីបន្ទាប់ពីសម័យពុលពតហើយក៏គ្មានចំណេះចេះដឹងអវ័យជ្រៅជ្រះដែរទាំងភាសាអង់គ្លេសទាំងភាសាខ្មែរក៏អត់ទៅជ្រុងដែរបាទហើយការងារក៏មិនសូវជាល្អដែរហើយខ្ញុំក៏ជាអ្នកក្រីក្រនៅក្នុងសហរដ្ឋអាមេរិកនេះដែរបាទគ្រាន់តែបានអឺប្រាប្រាសទទួលទានគ្រប់គ្រាន់ប៉ុណ្ណោះមិនតែត្រូវសម្បត្តិចំណេះចេះដឹងអីការងារដែលថវិការរកមក គឺបានតៃតូចស្រួយស្ដើងព្រោះអីយើងគ្មាននៅចំណាស់ដឹងបាទអញ្ចឹងហើយទើបខ្ញុំយល់នៅទុកទរៈរបស់អ្នកក្រីក្រទាំងអស់នោះហើយព្រមទាំងពុតអពវត្តដោយសារទឹកចិត្តអណិតអាសោដោយយើងមើលទៅឃើញថាអាណិតខ្លោចចិត្តគឺស្រក់ទឹកភ្នែកអួលដើមកនោះសកម្មភាពទាំងអស់នោះគឺពួកគាត់មានទឹកចិត្តទាំងអស់នោះហើយទើបពួកគាត់អាចប្រព្រឹត្តធ្វើទៅបានហើយ ខ្ញុំនៅទីនេះក៏យល់នៅអារម្មណ៍ទាំងអស់នោះព្រោះអីខ្ញុំនៅតែក្រត្រដาะចងរស់ដូចគ្នាបាទជួនកាលគឺរឿងរ៉ាវផ្សេងច្រើនច្រើនប៉ុន្តែខ្ញុំមិនលើកយកមកទេគឺច្រើនណាស់ខ្ញុំຮູ້នៅក្នុងសាររដ្ឋអាមេរិកនេះគឺមានការលំបាកយ៉ាងក្រៃលែងបាទហើយមិនមានការងាយស្រួលទេព្រោះអាស្រ័យហេតុដោយខ្ញុំបានលើកយកមកបន្តិចបន្តួចដល់ចង្ខែបនេះហាយទើប ញោមស្មាត្យចិត្តជួយស្រួលក្នុងកិច្ចការនិងជួយគ្រប់តទៅដល់ពុទ្ធហើយនិងពុវត្តព្រមទាំងសម្បត្តិជួនផងដែរក្នុងការជួយទៅដល់អ្នកដែងកំពុងតែរងនៅសេចក្តីលំបាកហើយគ្មាននៅមចុបាយដើម្បីរោគថវិការឬក៏មុខលបយកមកចិញ្ចឹមជីវិតតាមក្រក្រានបាទហើយបងប្អូនទាំងអស់គ្នាបើឃើញការលំបាករបស់គាត់ហើយមានតែបងប្អូនទាំងអស់គ្នាជាអ្នក សម្រាប់នៅអនាគតនៃការរស់នៅហើយនឹងជីវភាពរស់នៅរបស់ពួកគាត់ទាំងអស់គ្នាព្រមទាំងអ្នកដែលត្រូវកំពុងធ្វើហើយនឹងអ្នកដែលកំពុងតែត្រូវការជួយដែលគាត់គ្មាននៅមច្ ub ាយហើយមានភាពទីតលទុរគុតមែនតែនបាទនៅក្នុងការរស់នៅរបស់ពួកគាត់បាទនេះគឺជាការលើកយកមកខ្ញុំប៉ះគឺខ្ញុំមិន ជាអ្នកមានឋានៈកេតយុគកេឈ្មោះឬក៏លោកឯកឧត្តមអីទេខ្ញុំគ្រាន់តែជាមនុស្សធម្មតាធម្មតាដែលគ្មាននៅជំនេះដឹងជ្រើកជ្រះអីទេបាទគ្រាន់តែមានទឹកចិត្តបត់វិសាុតនៅឲ្យស្រុកខ្មែរគឺភៀបអត់ឃ្លានហើយនឹងភៀបមិនមាននៅទ្របនៅក្នុងការតស៊ូនៅក្នុងសហរដ្ឋអាមេរិកតែបើណោះដូចជាបងប្អូនទាំងអស់គ្នាឲ្យ Channel របស់ខ្ញុំភាគច្រើនអ្នកដែលមានទ្រព្យសម្បត្តិ កត្តាយោគគេឈ្មោះក្នុងមុខរបបផ្សេងផ្សេងมันបានគ្រប់ត្រទេព្រោះអីវាអាចត្រូវធៀតគ្នាខ្ញុំជាអ្នកក្រលហើយការបែងចែកដោយទឹកនិងប្រេងអញ្ចឹងបានមានតើអ្នកក្រក្រដូចគ្នាเติบយល់នៅអារម្មណ៍នៅអ្នកក្រក្រដូចគ្នាអញ្ចឹងក៏មានការគ្រប់ត្រហើយក្នុងការ view ក៏មានតိတ်ទួចដូចស្តាងដែរអញ្ចឹងបានក្នុងការសត្វស្ាយរបស់ខ្ញុំពុំបានអាចធំទលំទលាយ ក្រុមទីគ្រប់កណ្ដាលទេបាទហើយបងប្អូនឃើញនៅខ្សែវីដេអូនេះក៏សូមមេត្តាជួយシェアផងដតអ្វីឲ្យបានធំទូលំទូលាយនៅដំណឹងនេះនិងបាននៅអ្នកគ្រប់តនឹងបាននៅអ្នកឧបត្ថម្ភទៅដល់ពួកគាត់ហើយនឹងឧបត្ថម្ភទៅដល់អ្នកដែលកំពុងតែមានការយ៉ៈយ៉ាប់មានការលំបាកអត់ឃ្លានមិនមាននៅអាហារទទួលទានព្រមទាំង តែសម្បែងស្នាក់អាស្រ័យនឹងមិនមានអ្វីអ្វីទាំងអស់បាទគឺតតែម្ដងទីតតែម្ដងក្នុងព័ត៌មានទាំងអស់នោះក្រែងមានបងប្អូនស្គាល់ប្រុសណាដែលគាត់អាចចែករំលែកនៅថាវិការដែលគាត់ប្រើប្រាស់ហើយបន្តិចបន្តួចដូចស្ដាងជួយសម្บูรณ์ក្នុងការរស់នៅនិងរំលែកនូវសេចក្តីតុករបស់ពួកគាត់បាទហើយខ្ញុំបាទសូមបញ្ចប់មានប្រមាណប៉ុណ្ណេះរាល់កំហុសឆ្គងក៏សូមខន្តីអភ័យទោស ណងាយអបជាស្រ័យផងបាទព្រោះអីខ្ញុំមានឋានៈតូចទៀតប្រៀបបានដូចជានៅក្រោមគេបងអស់ពីក្រោមស្មៅទៅទៀតគ្មានចំណេះដឹងហើយនឹងគ្មានទ្រព្យសម្បត្តិគឺគ្មានអ្វីអ្វីទាំងអស់គឺរបស់ដែលខ្ញុំមានគឺនៅក្នុងអារម្មណ៍គឺមានតែទឹកចិត្តអណត្តដល់ពួកគាត់ធ្វើអ வை ដែលខ្ញុំកំពុងតែមានជីវិតរស់នៅអាចជួយគាត់បានប៉ុណ្ណោះបាទអ வை ទៀត នោះគឺខ្ញុំគ្មានទេបាទអញ្ចឹងខ្ញុំបាទក៏សូមជម្រាបលាបាទសុខសប្បាយទាំងអស់គ្នាបានសុខភាពល្អរកសីកកកបមានបានព្រមទាំងជួបតែសុភមង្គលគ្រប់ប្រការបាទ